ក្រាបថ្វាយបង្គំអីពូសឹកអីថ្វាយបង្គំអីទៀតឥឡូវសឹកអីជេបានទៅអីជេបាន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 អូអាពេលដែលពូពាក់ស្បង់ពីពេលពូក្រុងស្បង់វាតានតឹងខ្លាំងណាស់ខេងខមមិនខ្លះពូតានតឹងមែនតាតែគាត់ថាយើងសម្រុំចិត្តពូសម្រុំចិត្តធ្វើម៉េចពូនៅក្នុងអឺសភាវៈជាសង្ឃ ជាអ្នកបដិបត្តិធម៌អញ្ចឹងពូត្រូវតែសម្រុំផ្លូវចិត្តត្រូវតែគេហៅថាខន្តីពេលខ្លះខមមិនខ្លះពូយ៉ាងនេះដែរពូប្រតិកម្មដែរតែពូធ្វើម៉េចគឺសង្កត់ចិត្តខ្លួនឯងថាមិនតបតមិនក្រោតមិនខឹងអញ្ចឹងយកពេលមួយអាទិត្យហ្នឹងគឺពូធ្វើបានតែឥឡូវពូសឹកវិញហើយក្រោយពីបានបួសដើម្បីបំពេញនៅមគ្គផលជូនទៅម៉ែពូដែលគាត់បានអនិច្ចកម្មប្រហែលអឺមួយអាទិត្យមុនហើយ បនសពពូបនសំរាយពូក៏បានចប់សពគ្រប់ហើយអឺមួយអាទិត្យពូបោះបានមួយអាទិត្យដើម្បីនេះគាត់ដើម្បីបំពេញមគ្គផលហើយជូនទៅគាត់អញខមមិនអញវាបាត់ច្រើនហ៎ ដូចគ្នា ដូចគ្នាមិន មើលឃើញដែរ អញ្ចឹងបាទ ដូចគ្នា អូពូនៅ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 បាយពេលយប់សួស្តីក្មួយម៉ែអាស័យ អឺ ម៉ែអញបោះមួយអាទិត្យនេះអញលឺដល់ឯងនឹងវាដូចកោកកាក់ស្មងណាឯងនេះ មានណា ហ៎ មានទេ ហើយគាត់ឯងរកអញឯងប្រាប់គេតែម៉េច ខ្ញុំប្រាប់តាពូអឺបានបួសសងគុណអ្នកម្ដាយ អើ ក៏បានលាចាក់លោកទៅបាត់ហើយ អាហ្នឹងគេមិនមែនហៅបួសសងគុណទេណាពូប្រាប់អស្អី បាទ ពាក្យថាសងគុណមេដាបេដានេះគឺគុណមេដាបេដាគុណឪពុកម្ដាយនេះគឺធំធេងណាស់វាដូចជាក្របខ្សាច់រាប់លានគ្រាប់និយាយទៅគឺយើងរាប់មិនអស់បានន័យថាយើងមិនអាចសងគុណលោកបានទេគាត់ថាជាការបួសដើម្បីបំពេញដើម្បីបញ្ជូនមគ្គផលនៅពេលដែលគាត់អនិច្ចកម្មទៅណាប៉ុន្តែកូនប្រុសបើយល់ល្អបំផុតគូណាតែបួសឲ្យបានម្ដងក្នុងមួយឆាកជីវិតហើយប្រសើរបំផុតនោះគឺបួសពេលគាត់នៅរស់ បាទ អានេះមកកូនប្រុសហ៎ បាទ ហើយកុំថាកុំប្រើពាក្យថាប៊ូសដើម្បីសងគុណមេដាបេដាมันអាចសងគុណមេដាបេដាมันអាចសងគុណឪពុកម្ដាយបានទេណាគុណឪពុកម្ដាយយើងគឺធំធេងណាស់มันអាចកាត់ថ្លៃបានទេត្រូវយល់កន្លែងហ្នឹងណាហើយដូចរយៈពេលមួយអាទិត្យនេះពូឃើញខមមិនខ្លះពេលខ្លះពូនិយាយមែនហើយដឹងហើយថាអារម្មណ៍ពូឆេវឆាវ បាទបាទ ពូឆាប់ប្រតិកម្មមកគេហៅថាអារម្មណ៍ sensitive ប៉ុន្តែពូនៅតែសម្រុំចិត្តពូនៅតែសង្កត់ចិត្តមិនតបតមិនក្រោតអាហ្នឹងកុំឲ្យចិត្តបើយើងវាតោសៈ បាទ តែកាលណាចិត្តបើយើងវាទោសៈវាមោហៈអាហ្នឹងបានន័យថាយើងមិនអាចនៅគេហៅថាបំពេញនៅអឺធម៌មិនអាចនឹងផ្សព្វផ្សាយទៅកាន់បទជនទៅកាន់ពុទ្ធបរិស័ទបានទេអញ្ចឹងពូនិយាយមែនត្បិតតែពូបួសរយៈពេលខ្លីក៏ពិតមែនប៉ុន្តែពូក៏អាចថាពូជ្រូតជ្រាបខ្លះខ្លះដែរណានៅនៅផ្លូវពធសម្រាប់អប់អប់រំដែលព្រះសម្មាសម្ពុទ្ធលោកបានសម្ដែងថាពីររងាប់នៃការបញ្ចុងពីរតោះនេះហើយតោះនេះ តត អើហើយមិនមែនថាពូត្រឡប់មកវិញឥឡូវនឹងពេលនឹងមកនឹងគេសួរពូថាពូជេរវិញបានអត់បានព្រោះឥឡូវនឹងពូជាប្រសក់នោះ បាទបាទ ហឹមបានន័យថាក្នុងកំឡុងពេលដែលពូក្រងស្បង់ជីវរវាផ្សេងតែពេលដែលពូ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 សឹកហើយពូជាក្រហោះនេះពូជាបានន័យថាជាជាបទជនធម្មតាពូផ្សិនណា បាទ ហឹមតែដល់ពេលកោទៅវិញណាដល់ពេលអត់ពេលអត់សក់នេះខ្លាចទេ ខ្លាច ឥឡូវលែងមានភ្លេងសក់លែងមានអីទេត្រូវទេព្រោះពីមុនតាកណាកម្មវិធីតតែមានសូមានអីគឺពូវាយភ្លេងសក់ចាប់សក់ចាប់អីហ្នឹងត្រូវទេ បាទ អឺអញ្ចឹងក្នុងកំឡុងពេលមួយដូចពូនិយាយប្រាប់ឲ្យអញ្ចឹងថានៅពេលដែលជួបការបាត់បង់ជាពិសេសជួបការបាត់បង់មនុស្សជាទីស្រឡាញ់នៅពេលហ្នឹងឲ្យយល់ហើយថាគ្មានអ្វីក្រៅតែពីគេហៅថាផ្លូវចិត្តផ្លូវធម៌ទេណាឬក៏ការធ្វើកុសលធ្វើផលបុណ្យដើម្បីឧទ្ទិសដើម្បីវេជូនគាត់ បាទ យើងមិនអាចទៅអង្គុយស្ដាយត្រឹមតែសក់ប៉ុណ្ណឹងគឺ no ហើយខមមិនមិនអត់ចូលទេអស្អី ចូល អត់ឃើញទេ ឃើញជាប់ហើយឃើញជាប់ហើយ អត់ឃើញទេ មើលក្នុងកុំព្យូទ័រឃើញជាប់ អឺការត្រឡប់មកវិញលើកនេះពូចូលធ្វើការធម្មតានិយាយទៅចាប់ពីម៉ោង7ល្ងាចនេះទៅពូនិយាយ Man U មែនទេ បាទបាទ Man U មួយ Brentford ហើយ Madrid Derby ម៉ាឌ្រីតជួបជាមួយនឹងអាតេគូម៉ាឌ្រីតអាចនិយាយមួយណាវាម៉ោងនេះមានជាន់ម៉ោងទេ ម៉ោងម៉ោងហ្នឹងមានជាន់ច្រើនណាស់ពូគូព្រីមលីកច្រើនណាស់ម៉ោង9គូព្រីមលីកពូ អូសួស្តីបងង៉ែតវុធីអឺគាត់ថាបញ្ចូលខ្លះបងបញ្ចូលខ្លះបញ្ចូលខ្លះគាត់ថាបញ្ចូលខ្លះមានទាំងបាល់មានទាំងធរតែមិនទាន់ជេឥឡូវមិនទាន់ជេបានទេព្រោះទៅនឹងមួយអាទិត្យមិនទាន់ជេបានទេសើបសើបមើលសិនសើបសើបមើលសិនណែបកណាគុណម្ចាស់គ្រប់ព្រះអង្គបធេរានុធរៈគ្រប់វត្តអារាមគ្រប់ឋានានុក្រមសង្ឃចង់ឲ្យពូនឹងប៊ូសឲ្យឲ្យច្រើនឲ្យយូរបន្តិចយ៉ាងហើយណាក៏បានមកភាសាទៅ3ភាសាមែនតើទៅកណាចង់ប៊ូសឲ្យច្រើនឲ្យគុណម្ចាស់តែកណាគាត់ថាបំពេញនៅកសលផលបុណ្យនៅមគ្គផលដែលកណាបានប៊ូសដើម្បីអឺជូនទៅអឺម្ដាយរបស់កណាដល់ពេលអញ្ចឹងកណាអាចប៊ូសយូរបានទេកណាប៊ូសធ្វើតែមួយអាទិត្យនឹងទេគុណម្ចាស់អានេះគាត់ថាជានិស័យដែលកណាបានប៊ូសកណាបានក្រងស្មងជីវរជាសង្ឃឥឡូវពូស្គាល់រសជាតិហើយទាំងផ្លូវលោកផ្លូវធម៌យើងនិយាយថាទាំងអាណាចក្រទាំងពុទ្ធចក្រយ៉ាវានេះដែរវាប្លែកវាថ្មីដែរសម្រាប់ពូពូនៅកាចដូចដើមអត់អេអាហ្នឹងចាំមើលខ្លួនឯងទៅដឹងហើយអារឿងកាចមិនកាចអារឿងជេរបានជេរមិនបានវាអាស្រ័យទៅលើពេលវេលាអ្នកបង្ហាញមិនអញ្ចឹងវិគិតអរគុណវិគិតអរគុណអរគុណហើយក្នុងនេះដែរពូក៏អរគុណទៅដល់បងប្អូនអ៊ំពូមិញលោកតានិយាយទូទាំងប្រទេសដែលបានចូលរួមរំលែកនៅទុក្ខដែលពូបានបាត់បង់ម្ដាយជាទីស្រឡាញ់ដែលលោកបានធ្វើការរំលាយខណ្ឌចែកឋានទៅកាន់លោកខាងមុខហើយពូពិតជាអរគុណមែនតើអរគុណអរគុណចំពោះការចូលរួមនៅរំលែកមរណទុក្ខទោះបីអ្នកចូលរួមនៅក្នុងពិធីបុណ្យក្តីអ្នកចូលរួមតាមរយៈការ chat ការ comment ក្តីនឹងក៏ពូសូមលើកនៅម្រាមដៃ10អរគុណអរគុណចំពោះពុកម៉ែអ៊ំពូមិញបងប្អូនទាំងអស់ពូចောက်អត់ខេងចេញទេអញ្ចឹងពូបោះបានមួយអាទិត្យអីទៅបោះទៅទេអញ្ចឹងម៉េចពូនិយាយហ៊ាននិយាយបើសិនមកពុះបានបាច់ចាំ3ខែទេតែមួយខែក៏ពុះអាចអាចទេសបានទីដល់3មួយខែមែនទេប៊ុនលីម៉ាមានអីផ្ដាំផ្ញើពុះអាចចូលសាច់ពេលបងកាន់ទុកអត់អឺបងគ្មានពូគ្មានអីទៅនេះទេពូមិនជេរមិនអីទេអ្នកខ្លះក្នុងកំឡុងពេលដែលពូកាន់ទុកដែលមិនអាចកាត់ថ្លៃបានយើងកាន់ទុកម្ដាយស្លាប់ទាំងមូលអ្នកខ្លះចូល comment សើចអ្នកខ្លះចូល react សើចអានឹងពូមិនខឹងទេព្រោះវាអាចថាវាជាសភាវៈមួយដែលមិនទាន់យល់មិនទាន់ស្គាល់ថាអ្វីទៅជាទុកសោកអ្វីទៅជាការបាត់បង់អញ្ចឹងឲ្យពូគាត់សើចចុះឲ្យពូគាត់សប្បាយចុះនៅពេលដែលគាត់ដល់ពេលវេលាមួយហ្នឹងនៅពេលដែលគាត់ជួបអារឿងបែបហ្នឹងអាហ្នឹងគាត់យល់គាត់ដឹងហើយថាការបាត់បង់វាមានតម្លៃប៉ុណ្ណាជាពិសេសគឺការបាត់បង់នៅអ្នកមានគុណហើយពូមិនទៅថាអូទៅ chat ទៅស៊ូទៅ comment ទៅស៊ូអីឬក៏ថតអឺ short screen អ្នកទាំងឡាយទាំងពងនឹងប្រហែលក្បាលនឹងអត់ទេពូជាធម្មតាសត្វវាមានសត្វល្អនិងសត្វអាក្រក់វាមានសភាវៈល្អនិងសភាវៈអាក្រក់អញ្ចឹងយើងមិនអាចទៅទៅសំណូមពរឬក៏ទៅបំពេញនៅមហិច្ឆតានៅអារម្មណ៍ដែលយើងចង់បានអញ្ចឹងឲ្យពួកគាត់បានទៅតាមអ្វីដែលពួកគាត់ធ្វើអ្វីអ្វីដែលពួកគាត់គិតចោះណាអាហ្នឹងពូអាចនិយាយថាពូមិនទៅតបតមិនទៅក្រោតនៅអ្វីដែលពូគាត់ធ្វើហ្នឹងទេណាឲ្យគាត់យល់បែបណាគាត់ធ្វើបែបហ្នឹងចុះប៊ូក្រៅអាត្មាសឹកមុនអាត្មាបាត់កណាកណាបញ្ញាប់មកអញ្ចឹងកូនចាស់កណាត្រូវជាប់ការងារកូនចាស់ហើយការប៉ັດមែនតែនទៅកណាក៏ចង់អឺក្រងស្បង់ជពោនឹងឲ្យបានយ៉ាងហោចណាស់ក៏បាន3ខែឬក៏មួយឆមានដែរកូនចាស់តែកូនចាស់គេស្រាប់ឲ្យកណារវល់ការងារអញ្ចឹងកណាអាចនៅយូរបានទេនៅក្នុងអឺវិស័យពុទ្ធសាសនាអញ្ចឹងប្រហែលជានិស័យកណាមានតែប៉ុណ្្នឹង បួសជាសង្ឃអត់ដែរហូបអត់ដែរបានអត់ដែរឆានបាយល្ងាចទេក្មួយឆានបានតែពីរពេលក្នុងមួយថ្ងៃពេលព្រឹកហើយនិងពេលថ្ងៃត្រង់អាហ្នឹងគឺជាវិន័យរបស់សង្ឃពេលល្ងាចសង្ឃឆាន់ភេសជ្ជៈមានតែមានទឹកក្រូចឬក៏ភេសជ្ជៈផ្សេងផ្សេងតែសម្រាប់សង្ឃដែលកាន់នៅសិល10អត់អាចឆាន់អាហារឬក៏ឆាន់បាយពេលល្ងាចបានទេអេវាអាហ្នឹងវាធម្មតាទេតែកាលណាបួសហើយពេលសឹកមកគេហៅអន្តិតអាហ្នឹងភាសាខ្មែរយើងពីបុរាណគេហៅអន្តិតអន្តិតអន្តិតហ្នឹងបានន័យថាទៅមិនសឹកហើយគេហៅអន្តិតហៅពូធម្មតាទៅហៅយ៉ាងម៉េចក៏ហៅទៅពូនៅនឹងភ្លៀងអត់មុននឹងភ្លៀងតែឥឡូវវារលឹមអូនៅពេញភ្លៀងចង់រងថ្ងៃក្មួយហើយពេញសាអ្នកស្រែអូទូរស័ព្ទពីរមើលខមមិនអត់អត់អស់ទេអត់ទាន់ទេមែនតើទៅក៏ពិតអ្នកខ្លះចង់បួសតែអត់បានបួសដោយសារដោយសារអត់មានឧបនិស្ស័យនឹងពុទ្ធសាសនាអត់មានឧបនិស្ស័យនឹងពធអញ្ចឹងអ្នកខ្លះចង់តែអត់បានបួសទេវាចេះតែផុតហើយផុតទៀតគាត់តែចិត្តចង់តែមិនដឹងថាពេលវេលាណាមួយដែលបានបួសអ្នកខ្លះអត់មានអត់ទាន់កែតែអត់ទាន់មានឧបនិស្ស័យអឺម្ដាយពូគាត់អាយុ6 62ឆ្នាំ62ឆ្នាំហើយ62ឆ្នាំទីបំផុតខ្ញុំបានមើល live ពូវិញហើយពេលក្រៅសក់ទៅម្យ៉ាងដែរតែមែនទេពូនៅជេទៀតអត់ចាំមើលជាក់ស្ដែងសិនទៅពូមានប្រសាសន៍មកត្រូវចិត្តហ្មងពូមានអារម្មណ៍ថាដូចប្រពន្ធពូគាត់ចូលមើលដែរនិយាយត្រូវណាស់ញោមអូកណាថ្វាយគុំកូនចាស់អានឹងវានេះដែរវាជារឿងដែលពូមិននឹកស្មានដែរចំពោះការបាត់បង់ម្ដាយពូនិយាយមែនពូក៏មិននឹកស្មានថាគាត់ទៅទៅលឿនទៅលឿនមែនទែនតែបើយើងនិយាយតាមធម៌ពុទ្ធអឺរូបបាំងទុក្ខខាងអនត្តាកើតចាស់ឈឺស្លាប់អានឹងវាជាច្បាប់របស់ធម្មជាតិអឺសួស្តីក្មួយពូចេះធរអត់មិនទាន់បានរៀនទេណាយ៉ាងកេញរៀនមិនទាន់ចប់ផងមិនទាន់បានពូមិនទាន់ចេះផងចាំចាំចេះបានមួយមេណាទាន់ចេះទេធរនមស្ការម៉ែពូមិនទាន់ចេះផងអាយគេដឹកទៅឲ្យបង OK លីហេងហ្នឹងហើយហ្នឹងហើយហ្នឹងហើយបងចាំចាំមើលក្មេងៗចាំយកតាពូនឹកខ្ញុំអត់អូនឹកអ្នកនរគ្នានឹកតានឹកនឹកនឹកកូនចង់សួរថាឪញ៉ាំកាហ្វេទេបើសួរអត់ទេដេលីអត់ញ៉ាំទេកូនចង់ញ៉ាំអីមែនម៉ែកូនហឹមសោមជ្រូកតរ៉េនប្រិតថកឥឡូវចង់ទិញអីទៀតមិនបានថាឲ្យប៉ាខ្ញុំចឹងហ៎សឹកមកវិញឲ្យពោបន្តិចមកពូនិយាយមែនតែទៅតើមួយមេក៏មិនទាន់ចេះផងអត់អត់ទាន់ចេះទេអត់ទាន់ចេះទេពូយើងបួសរយៈពេលខ្លីមួយអញ្ចឹងពូអត់ទាន់ចេះធေါ်ទេពូបួសប្រហែលថ្ងៃហ្នឹងហូបបាយប្រហែលពេល អឺវិន័យសង្ឃមួយថ្ងៃពីរពេលក្មួយពេលព្រឹកហើយនិងពេលថ្ងៃត្រង់ពេលពូសឹកហើយពូថាម៉េចហើយពូធម្មតាទៅតែបើចាស់ចាស់ដែលគាត់មានអាយុបងពូគេហៅបន្តិចចាស់ចាស់បុរាណណាចាស់ចាស់ខ្មែរយើងហៅបន្តិចអឺបន្តិចពេលពូបោះឲ្យមានអារម្មណ៍ឆ្លេះតែស្លាស់ខ្លួនអត់ស្លាស់ហ្មងអាហូស្លាស់ច្រាញ់ហ្មងស្លាស់ស្លាស់មែនស្លាស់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 តែដល់ពេលពូអត់សក់ទៅដល់ពេលពូទៅញ៉ោយទៅប្លែកមែនទេប្លែកអត់នឹងមែន rapper ពូសោតធေါ်ឲ្យស្ដាប់បន្តិចមកលោកបងសឹកហើយមិនមិនបួសមួយជីវិតហ្មងទៅដល់ពេលពូអត់សក់ទៅនេះទៅស្រួលហើយមិនបាច់បាក់កក់ស្បូវិញទេហ្មងអែមកសួស្តីខេវិនអឺបើនិយាយសុកមិនសុកឯខេវិនអើយអានឹងបើຕົកវិញគឺ full ហ្មងអរគុណក្មួយអរគុណក្មួយភូមិអរគុណអរគុណអើយក៏ទៅសពសាប់យើងពូខេងក្នុងកំឡុងពេលដែលពូកាន់ទុកពេលពូបួសណាខមមិនវាតិចវាតិចមែនទេបាចក់ពីមុនបាត់ទៅណាសឹកហើយនៅជេដូចមុនបានអត់លបងវាមិនថាអត់ទេព្រោះអានឹងវាជាអាចថាវាជាធម្មជាតិឯកម្លៃអញ្ចឹងបើឲ្យបាត់អានឹងដូចជាមិនបាត់ទេមិនបាត់ទេអានឹងនិយាយមែនតើនិយាយស្មោះត្រង់ថាបើឲ្យបាត់ជេមិនបាត់ទេអ្នកមាននិស័យអ្នកមិនមាននិស័យមិនបានបុះទេទោះបីចង់ខំបុះក៏មិនបានបុះដែរតែបើមិនបានបុះហើយនៅមិនតែបើបានបុះហើយក៏នៅមិនយូរដែរលោកក្មួយនិយាយត្រូវលោកក្មួយមានអឺសង្ឃនិកាត្រូវបន្តិចចាក់មានបំណងបោះវិញទេអាហ្នឹងបើសិនបើវាជាឧបនិស្ស័យពូក៏មិនហ៊ាននិយាយថាមិនឬក៏បោះវិញដែរអានោះចាំមើលជាក់ស្ដែងមិនដឹងពេលវេលាជាក់ស្ដែងពូយើងមិនអាចកំណត់បានថាអូពូត្រូវបោះវិញឬក៏ពូមិនបោះវិញអាហ្នឹងមានតែពេលវេលានេះវាអាចបកស្រាយវាអាចបញ្ជាក់គ្រប់យ៉ាងឯណាបាត់បយបយទៅណាបយបយវើយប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 យដល់ម៉ោងឡើយបងមួយចំណាម៉ោង7និយាយមែនយូពូប៊ូនៅស្រុកកណាតពូនៅផ្សារក្រងវត្តស្ពឺវត្តស្ពឺត្បូងអឺអាប្រែតឯងនោះវាមិនបាច់និយាយទេឯងនោះវាគ្មានស្គាល់ធម៌អាគ្មានស្គាល់បនបាក់ទេមកឯងហើយទៅបានលេងសើចមិនដឹងមុខទេឥឡូវថាពូឈប់ជេរគេចុះបើនៅសុកសុកគេក៏មិនឲ្យពូជេរអានឹងពូគិតមិនបើចុះរដងមិនមិនឲ្យពូជេរពូជេរអានេះមួយពូជេរអានោះមួយអាហ្នឹងវាមិនអាហ្នឹងឲ្យឲ្យពូឲ្យពូមិនជេរឬក៏ត្រូវជេរតាមគេប្រាប់គេសំណងពូអេបងសឹកអីតាឯងកណាគុណម្ចាស់អីទៀតអឺតើឥឡូវពូបិទឡាយហ៎ម៉ោង7ចាំជួបគ្នា